ស្នាមរបួសរបួសនៃផ្លូវចិត្តកុំធូរស្បើយនៅថ្ងៃណាមួយប៉ុន្តែវាមិនមែនមានន័យថាអ្នកអាចរត់គេចពីបញ្ហាហើយទុកឲ្យពេលវេលាជាអ្នកដោះស្រាយវាជំនួសអ្នកនោះទេចូលចាំថាលុះត្រាតែអ្នកព្រមទទួលស្គាល់ការពិតអ្នកហ៊ានដើរឆ្លងកាត់ការលំបាកហើយអ្នកព្រមផ្ដល់ឱកាសឲ្យខ្លួនឯងចាប់ផ្ដើមសារជាថ្មី នោះទើបជាថ្ងៃដែលអ្នកអាចឈានទៅរកការធូរស្បើយក្នុងចិត្តពិតប្រាកដគ្រប់យ៉ាងត្រូវការពេលវេលាចំពោះការព្យាបាលមួយនេះគឺជាដំណើរកាត់ឡើងជាបន្តបន្តដែលជំហានដំបូងនោះគឺត្រូវចាប់ផ្ដើមពីអ្នកមុនគេអ្នកគួរផ្ដោតកម្លាំងឲ្យខ្លួនឯងដកដង្ហើមឲ្យបានស្រួលនៅពេលដែលអ្នកមានអារម្មណ៍ថាពិបាកក្នុងចិត្តខ្លាំងបើសិនអ្នកគ្មានកម្លាំងបន្តដើរទៅមុខនោះទេអ្នកអាចសម្រាកបានតាមដែលអ្នកត្រូវការ ចូលផ្ដោតលើវត្តមានរបស់អ្នកនៅទីនេះនិងនៅខណៈនេះអ្នកមិនចាំបាច់ធ្វើអ្វីទាំងអស់អ្នកមិនគួរប្រញាប់ខ្លាំងពេកឡើយចូលអនុញ្ញាតឲ្យផែនដីវិលតាមស្រួលគ្រប់យ៉ាងនឹងល្អប្រសើរឡើងវិញនៅពេលដែលអ្នកសម្រាកបានគ្រប់គ្រាន់